ឯកឧត្តមហេងសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងលោកចូសេបស៊ីយ៉ាអ្នកសម្របសម្រួលរបស់អង្គការសហប្រជាជាតិប្រចាំកម្ពុជាកាលពីរសៀលថ្ងៃពុធទី17ខែមករាឆ្នាំ2021បានដឹកនាំកិច្ចប្រជុំគណៈក្រុមប្រឹក្សាភិបាលលើកទី5ដែលមានការចូលរួមពីទីភ្នាក់ងារអង្គការសហប្រជាជាតិប្រចាំកម្ពុជា ក្រសួងពាក់ព័ន្ធរបស់រាជរដ្ឋាភិបាលតំណាងវិស័យឯកជននិងតំណាងយុវជនកិច្ចប្រជុំនៅធ្វើឡើងនៅទីស្តីការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនេះគឺដើម្បីពិនិត្យលទ្ធផលគម្រោងស្តីពីមុខរបរនិងការងារសមរម្យសម្រាប់យុវជនដំណាក់កាលទី2និងត្រៀមផែនការអនុវត្តគម្រោងដំណាក់កាលទី3ក្នុងនោះសហប្រធានទាំងពីរបានស្ដាប់យ៉ាងយកចិត្តទុកដាក់ចំពោះបទបង្ហាញដែលពីសមិទ្ធផលដំណាក់កាលទី2ដែលបង្ហាញឡើងដោយក្រុមលេខាធិការ
ំប្រឹងប្រែងដើម្បីសម្រេចបាននៅសមិទ្ធផលក្នុងដំណាក់កាលទី2លើគម្រោងមុខរបរនិងការងារសមរម្យសម្រាប់យុវជនកម្ពុជាដើម្បីឲ្យគម្រោងដំណាក់កាលទី3កាន់តែមានប្រសិទ្ធភាពនិងចំគោលដៅឯកឧត្តមរដ្ឋមន្ត្រីលើកទឹកចិត្តឲ្យក្រុមការងារលេខាធិការដ្ឋាននិងដៃគូអភិវឌ្ឍន៍ទាំងអស់បន្តធ្វើការរួមគ្នាបន្ថែមទៀតធ្វើយ៉ាងណាឲ្យគម្រោងដំណាក់កាលទី3ស្របទៅនឹងផែនការយុទ្ធសាស្ត្របញ្ញកោនរបស់រដ្ឋាភិបាលកម្ពុជានិងគោលដៅជាអាទិភាពក្នុងការធានាពីប្រសិទ្ធផលសម្រាប់ក្រុមគោលដៅដែលត្រូវការយកចិត្តទុកដាក់បន្ថែមជម្រាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមាតាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាន់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមលេខទូរស័ព្ទ07483839និង07834384439សូមអរគុណស្លាក្រេនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក